ចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីវិធីធ្វើប៊ឺពងមួនបែបងាយងាយហើយរសជាតិឈ្ងុយឆ្ងាញ់សម្រាប់បៀចជាមួយនឹងនំប៉័ងណាឥឡូវយើងមកមើលពីវិធីធ្វើទាំងអស់គ្នាតែម្ដងដំបូងយើងត្រូវមានពងមួន 2 ក្រាប់ហើយបងមនឹងឲ្យបែកសាប់ល្អសិនបើបងប្អូនអត់មានប្រដាប់វាយនេះទេយើងប្រើសមឬក៏ស្លាបព្រាជំនួសក៏បានដែរអ្នកទាំងអស់គ្នាត្រូវប្រើចានថ្មចាបើសិនជាអ្នកទាំងអស់គ្នាប្រើចានដែកវាអាចក្តៅអញ្ចឹងបើបងមនរបស់យើងនឹងខូចវាអត់ឡើងទេណាបន្ទាប់មកនាងខ្ញុំដាក់ប្រេងឆាមួយស្លាបព្រាបាយចូលហើយយើងត្រូវឲ្យបើបងមនហ្នឹងចាឲ្យបងមនឲ្យវាចូលសាប់ល្អជាមួយនឹងប្រេងឆានឹងសិនទើបយើងដាក់ ប្រេងឆាមួយស្លាបព្រាបាយចូលបន្តទៀតរហូតទាល់តែអស់ប្រេងឆាចំនួន 10 ស្លាបព្រាបាយ ចាអញ្ចឹងបើបងមនដែលនាងខ្ញុំធ្វើថ្ងៃនេះនាងខ្ញុំប្រើប្រេងឆា 10 ស្លាបព្រាបាយទេ ចាបើបងប្អូនចង់ឲ្យបើបងមនខាប់ល្អខ្លាំងណាបងប្អូនអាចប្រើប្រេងឆាច្រើនជាង 10 ស្លាបព្រាបាយ បាន ចាអញ្ចឹងយើងត្រូវប្រើកម្លាំងចាច្បល់វាកូវា vài bơ bông mòn rồi hô to tài khắp bàn bần nè từ nên khi nhóm đã ẩm bần mùi chấp chôl nâng sko so mùi slap rìa bài gần lạ chôl bà sân chì nè tăng ọc nìa ọt cho chất rù chít bà ai mà nè tăng ọc nìa đã tài ẩm bần bà nấy chà bạch đã sko so chôl ấy nè bà tốt mà dưng cô cho bò sko so nâng ẩm bần nâng vài vì ở làng khắp mà đồn tiền chà จ้านี่คือជីបឺពងមាន់ដែលនាងខ្ញុំធ្វើបានរួចរាល់ហើយពណ៌ឡើងរលើប្រលោមគួរឲ្យចង់ទទួលទានមែនតើហើយរបាយរបស់វាក៏មិនខាប់ពេកហើយក៏មិនរាវពេកដែរចាអញ្ចឹងបងប្អូនអាចសាកល្បងធ្វើទទួលទានទាំងអស់គ្នាបានណាបឺពងមាន់ដែលនាងខ្ញុំធ្វើរួចរាល់ហើយហ្នឹងចាគឺធ្វើបានតែមួយកូនចានតូចនេះទេបើបងប្អូនចង់ធ្វើច្រើនជាងហ្នឹងយើងត្រូវដាក់គ្រឿងផ្សំច្រើនទៅតាមនឹងដែរ បន្ទាប់មកអ្នកទាំងអស់គ្នាអាចយកប៊ឺពងមាន់ហ្នឹងទៅរក្សាទុកក្នុងចាកឡោស្អាតមួយមកហើយយើងយកទៅទុកនៅក្នុងទូទឹកកកចាកន្លែងត្រជាក់ធម្មតាហ្នឹងដើម្បីកុំឲ្យវាខូចបើយើងទុកក្រៅទូទឹកកកវាអាចខូចណាចាអរគុណចឹងបងប្អូនកុំភ្លេចជួយ Share វីដេអូនេះឲ្យបានច្រើនៗផងណាចាជួបគ្នានៅវីដេអូក្រោយៗទៀតណាសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា